អាដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានសង្កត់ធ្ងន់ថាមន្ត្រីជាខ្ញុំបម្រើរបស់ពលរដ្ឋមិនមែនជាចៅហ្វាយរបស់ពលរដ្ឋនោះទេត្រូវតែបម្រើឲ្យអស់ពីចិត្តពីដៃពីជើងដោយស្មោះត្រង់ពេលពលរដ្ឋមានទុកត្រូវមានវត្តមានពួកយើងមានប្រសាសន៍បែបនេះក្នុងឱកាសអាយដាមបណ្ឌិតបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសទទួលស្គាល់បំណែងចែកភារកិច្ចគណៈអភិបាលខេត្តត្បូងឃ្មុំចុះជួយមូលដ្ឋានក្រុងស្រុកដើម្បីត្រួតពិនិត្យនិងគ្រប់គ្រងការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជានៅសាលាខេត្តត្បូងឃ្មុំនាថ្ងៃទី31ខែតុលាឆ្នាំ2022នេះជាមួយគ្នានោះអាយដាមបណ្ឌិតអភិបាលខេត្តគូបញ្ជាក់ថាលោកស្រីក្រុមការងារទាំងអស់ពិសេសមេឃុំចៅសង្កាត់ចាំបាច់ចុះឲ្យដល់មូលដ្ឋានឲ្យដល់ខ្នងផ្ទះជួយផ្សព្វផ្សាយគោលនយោបាយរាជរដ្ឋាភិបាលឲ្យបងប្អូនជ្រួលជ្រាបកុំឲ្យជន់អកតេប្រើគោលនយោបាយប្រជាវិធិដ្ឋបង្ខូចមូលបង្កាច់រាជរដ្ឋាភិបាលស្របច្បាប់ក្នុងគោលបំណងកេងចំណេញនយោបាយដើម្បីតែចង់បានសัญลักษณ์ឆ្នោតបន្ថែមពីនោះអាយដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានជំរុញឲ្យក្រុមការងារត្រូវចុះក្តាប់នៅបញ្ហាប្រឈមរបស់ពលរដ្ឋដោះស្រាយឲ្យបានធានាសុខុមាលភាពទាំងរាងកាយនិងសតិអារម្មណ៍ពលរដ្ឋពិសេសពំនាំសារនានារបស់រាជរដ្ឋាភិបាលក្រសួងស្ថាប័នរដ្ឋបាលខេត្តជូនដល់ពលរដ្ឋនៅគោលនយោបាយល្អៗដែលបានដាក់ចេញនៅកិច្ចខិតខំប្រឹងប្រែងយ៉ាងច្រើនសម្រាប់ជួយលើកកម្ពស់ជីវភាពប្រជាពលរដ្ឋជាក់ស្ដែងក្រោមការយកចិត្តទុកដាក់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនប្រមុខកម្ពុជាបានដាក់ចេញនៅគោលនយោបាយគាំពារសង្គមតាមរយៈក្រម1ក្រ2ការឧបត្ថម្ភនៃរដូវកាល COVID-19 ជាដើមដែលសុទ្ធសឹងជាការចំណាយថវិការបស់រាជរដ្ឋាភិបាលរាប់រយលានដុល្លារដើម្បីជួយដល់បងប្អូនយើង។